ញៀនម៉ែស្ត្រីម្នាក់គំរាមផៃវណ្ណៈក្រឡាពីនិយាយរឿងគ្រូជោគជ័យនិងរឿងខ្លួនដ่าបោកគេស្រាប់តែលោកផៃវណ្ណៈបោះពៀរបែបនេះទៅវិញថាបងប្អូនជិតទីគ្រប់រອບអានរឿងរ៉ាវនេះកំពុងតែផ្ទុះក៏ក្រាំងមែនតែនហើយលោកផៃវណ្ណៈទៅទូសាគំរាមអំពីស្ត្រីម្នាក់ឈ្មោះពេជ្រស្រីមុំមកលឺគាត់ដោយអះអាងនិងស្នើឲ្យលោកផៃវណ្ណៈលុកវីដេអូដែលលោកនិយាយពាក់ព័ន្ធជាមួយនឹងសឿនសធិរីនិងក៏ដូចជា គ្រូជុកជ័យនោះត្រូវលុបចេញជាបន្ទាន់បើមិនដូច្នោះទេគេនឹងរៀបចំពាកបណ្ដឹងបណ្ដឹងទៅតាមផ្លូវច្បាប់យ៉ាងណាក៏ដោយការគម្រាមកំហែងចំពោះលោកផៃវណ្ណានេះគឺកើតមានឡើងនៅក្នុងវីដេអូមួយដែលលោកបានផ្សាយពព៌តជាមួយនឹងរឿងរ៉ាវគ្រូជុកជ័យដែលអួតអងថាខ្លួនឯងនឹងមានអ្នកធំក្រាក់ក្រាក់នៅពីក្រោយប៉ុន្តែលោកផៃវណ្ណាបានស៊ើបសួរអស់ហើយគ្មានអ្នកធំណាម្នាក់ស្គាល់ឈ្មោះមុនផាកឡើយ ហើយក៏មិនដាច់ស្គាល់ឈ្មោះគ្រូជុកជ័យដែរដូច្នោះក៏មិនអោយប្អូនប្រុសជាចាន់ដុល្លារព្រួយបារម្ភដែរហើយទោះបីជាមានករណីដែលការកោះកដ ாய் យ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះទោះបីជាមានស្រ្តីម្នាក់កម្រៀមកំហែងលោកផៃម្នាក់ក្រៅពីយករឿងគ្រូជុកជ័យនិងរឿងខ្លួននឹងដើរបោកគេស្រាប់តែបោះពាក្យសំដីទៅវិញនៅពេលដែលផ្សាយវីដេអូ live ផ្តល់ នៅក្នុងថ្ងៃទី6ខែធ្នូឆ្នាំ2021កន្លងទៅលោកផៃវណ្ណៈបានចេញផ្សាយផ្ទាល់តក្កតងជាមួយនឹងរឿងលោកប៊ុនផាកដែលហៅថាគ្រូជោគជ័យដែលអះអាងថាមានក្រុមបង្ឯកធំធំនៅស្ថាប័នផ្សេងផ្សេងដែលត្រូវបានលោកប្រាប់ឲ្យដឹងថាលោកហ្នឹងបានសាក់សួរអ្នកធំទាំងអស់នោះឲ្យគឺមិនដែលស្គាល់ឈ្មោះប៊ុនផាកនោះឡើយជាមួយនឹងការផ្សាយផ្ទាល់ នេះផងដែរលោកបានរៀបរាប់ចំពោះឈ្មោះໄសមមនឹងដែលជាដើមចម្ពាក់គេហើយអ្នកដើរចម្ពាក់គេហើយលោកបានលើកឡើងនិយាយបែបជាបែបនេះថាមកសុំឲ្យលោកនឹងដល់ផ្ទះឲ្យលុបវីដេអូនោះចាញ់ហើយអ្វីដែលថ្មីថ្មីទៀតនោះគឺនៅយប់ថ្ងៃទី9ខែធ្នូឆ្នាំ2021លោកផៃវណ្ណាក៏បានបង្ហោះសារឆ្លើយតបមួយថា ថ្ងៃនេះខ្ញុំតតួលបានលិខិតពីតុលារបស់ស្រីមេញឈ្មោះពេជ្រសៃមុំបញ្ជាឲ្យខ្ញុំនឹងលុបវីដេអូរបស់ខ្ញុំឡាយនឹងកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2021ចេញជាបន្ទាន់ពាក់ព័ន្ធជាមួយនឹងនាងនិងគ្រូជោគជំជាបន្ទាន់បើមិនលុបទេនាងនឹងຈັດការតាមផ្លូវច្បាប់ចាប់ពីថ្ងៃបំភ្លឺនេះតទៅលោកក៏បានឲ្យដឹងទៀតថាហើយចុះក្រន់តែឃើញលិខិតគំរាម របងនាងខ្ញុំភ័យឡើងញ័ររួញតោះហើយដោយសារតែខ្ញុំហ្នឹងរវល់ជូនអ្នកមានគុនខ្ញុំដែរកំសាន្តខ្ញុំមិនទាន់ប្រតិកម្មទេຕົកមួយអនលើសិនចាំខ្ញុំទៅដល់ភ្នំពេញវិញស្អែកយកខ្ញុំនឹងលើកយករឿងករណីស្រីម្នាក់ឈ្មោះសៃមុំហ្នឹងមកជំរាបជូនពុកម៉ែបងប្អូនឲ្យបានជ្រាបសិស្សទាំងនោះហើយខ្ញុំហ្នឹងក៏មិនលុបវីដេអូរបស់ខ្ញុំចោលជាដាច់ខាត ឲ្យនាងឯងប្តឹងចោះខ្ញុំនឹងលើកឡើងអំពីរឿងហេតុរបស់ពេជ្រស្រីមុំនេះឲ្យបងប្អូនបានជ្រាបតែម្ដងជួបគ្នានៅក្នុងថ្ងៃស្អែកឆាប់ឆាប់លោកបានឲ្យដឹងបន្តថែមទៀតថាគំរាមអ្នកណាមិនគំរាមគំរាមផៃវណ្ណៈគំរាមខុសមនុស្សហើយពេជ្រស្រីមុំនាងធ្វើស្អីខ្លះនាងដឹងខ្លួនឯងច្បាស់ណាស់តាមពិតទៅគេនឹងមិនចាប់អារម្មណ៍រឿងនាងទេគេพลิกអស់ហើយ តែនាងឯងចកឡើងវិញនាងឡើងមកដោយខ្លួនឯងទេនេះគឺជាការលើកឡើងរបស់លោកផៃវណ្ណៈដោយជន្ណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទួបបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like